គ្រឿងញៀនជាង26គីឡូក្រាមត្រូវបានអាវុធហត្ថរាជធានីភ្នំពេញធ្វើការបង្ក្រាបដោយអនុវត្តតាមការណែនាំរបស់លោកនាយឧត្តមសេនីយ៍សៅសុខាអគ្គមេបញ្ជាការរងកងយុទ្ធពលខេមរភូមិន្ទមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសនិងក្រោមការបញ្ជាផ្ទាល់ដោយលោកឧត្តមសេនីយ៍ឯករតស្រៀងមេបញ្ជាការរងកងរាជអាវុធហត្ថលើផ្ទៃប្រទេសមេបញ្ជាការកងរាជអាវុធហត្ថរាជធានីភ្នំពេញគ្រឿងញៀនជាច្រើនប្រភេទសរុប26គីឡូក្រាម2ខាំត្រូវបានអាវុធហត្ថរាជធានីភ្នំពេញក្នុងខណ្ឌពោធិ៍សែនជ័យដឹកនាំផ្ទាល់ដោយលោកវរៈសេនីយ៍ឯកជឹមរិទ្ធីមេបញ្ជាការអាវុធហត្ថខណ្ឌពោធិ៍សែនជ័យបានបើកការស៊ើបអង្កេតស្រាវជ្រាវអស់រយៈពេលជាច្រើនខែទើបមានភស្តុតាងកំណត់មុខសញ្ញាបានជាក់លាក់ឈានដល់ការបង្ក្រាបជាក់ស្ដែងកាលពីវេលាម៉ោង 20:45 នាទីថ្ងៃទី4ខែសីហាឆ្នាំ2022នៅចំណុចផ្ទះលេខ A6 1577ផ្លូវបេតុងភូមិព្រៃលវាសង្កាត់ចោមចៅ2ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញនិងឃាត់ខ្លួនជនសង្ស័យចំនួន2នាក់គឺឈ្មោះហ៊ីមឆេងហួរសូដាវីតភេទប្រុសអាយុ23ឆ្នាំនិងឈ្មោះហាត់រ៉ូភេទប្រុសអាយុ29ឆ្នាំវត្ថុតាងពាក់ព័ន្ធដែលអាវុធហត្ថបង្ក្រាបបានក្នុងប្រតិបត្តិការនេះរួមមានគ្រឿងញៀនចម្រុះសរុប26គីឡូក្រាម2ខាំសារធាតុផ្សំជាវត្ថុរាវចំនួន15ដបជញ្ជីងថ្លឹងចំនួន5ម៉ាស៊ីនសម្រាប់លាយថ្នាំញៀនចំនួន2ម៉ាស៊ីនសម្រាប់អ៊ុតថង់ផ្លាស្ទិកចំនួន5ព្រមទាំងឧបករណ៍វេចខ្ចប់មួយចំនួនទៀតជនសង្ស័យទាំងពីរនាក់ត្រូវបានសមត្ថកិច្ចមូលដ្ឋានអាវុធហត្ថខណ្ឌពោធិ៍សែនជ័យសហការជាមួយកម្លាំងជំនាញនៃការិយាល័យប្រឆាំងបទល្មើសគ្រឿងញៀនកងរាជអាវុធហត្ថរាជធានីភ្នំពេញនិងកម្លាំងមូលដ្ឋានកងរាជអាវុធហត្ថខណ្ឌ7មករាយកទៅបន្តការស្រាវជ្រាវទៅកាន់គោដៅមួយកន្លែងទៀតនៅក្នុងអាផាតមិន1ស្ថិតក្នុងភូមិ7សង្កាត់វាវងខណ្ឌ7មករាដោយឆែកឃើញសារធាតុផ្សំកាកសំណល់គ្រឿងញៀនឧបករណ៍សម្រាប់លាយនិងកែច្នៃគ្រឿងញៀនមួយចំនួនទៀតជនសង្ស័យរួមនឹងវត្ថុតាងត្រូវបានកម្លាំងជំនាញការិយាល័យប្រឆាំងបទល្មើសគ្រឿងញៀនកងរាជអាវុធហត្ថរាជធានីភ្នំពេញកសាងសំណុំរឿងបញ្ជូនទៅតុលាការដើម្បីចាត់ការតាមនីតិវិធីច្បាប់បន្ទាប់ពីបានបញ្ចប់ការស៊ើបអង្កេតនិងស្រាវជ្រាវ។